បាទជំរាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះលោកគ្រូសុំធ្វើការកែលំហាត់តទៅនឹងមេរៀនសូចង់ទឹកនឹងបៃហាហើយក៏ជាសំណូមពររបស់បងប្អូនដែលសំណូមពរថាឲ្យលោកគ្រូចេញឃ្លីបវីដេអូមួយទៀតគឺតទៅនឹងសូចង់បៃហាអញ្ចឹងថ្ងៃនេះលោកគ្រូសុំបកស្រាយលំហាត់តទៅនឹងសូចង់បៃហាឥឡូវកណ្ដាលមើលទាំងអស់គ្នាទៅលើប្រធានយើងគេនិយាយថាម៉េចអត់គេយកសូចង់អាស៊ីតនីត្រិចដែលមានមាត្រ25មីលីលីត្រកំហាប់3គុណ10សគុណ10 PM ទៅធ្វើប្រតកម្មជាមួយសូលូសងសូដ្យូមអ៊ីដ្រុកស៊ីតចំនួន25មីលីលីត្រនិងកំហាប់2គុណ10សគុណ10 PM កសរសេរសមីការតាមប្រតកម្មខតើលបាយដែលទទួលបានជាសូលូសងអាស៊ីតបាសឬណឺតនិងគណនាបេហនៃលបាយដែលទទួលបានខសំទុះខដើម្បីដល់ចំណុចសមមូលអាស៊ីតបាសតើគេត្រូវបន្ថែមអាស៊ីតឬបាសប៉ុន្មានមីលីលីត្រឥឡូវយើងឃើញហើយកណ្ណាតាក់តឹងទៅនឹងបេហលបាយអញ្ចឹងនៅក្នុងប្រធានលំហាត់យើងគេនិយាយថាម៉េចតាក់តឹងនឹងអាស៊ីតលាយជាមួយបាសអញ្ចឹងកសម័យការតាមប្រតិកម្មបាទចំឡើយសមីការតាមប្រតកម្មបាទប្រតកម្មឥឡូវខ្ញុំឯងមើលទៅលើបំរាបយើងគេប្រាប់ថាម៉េចអាស៊ីតនីត្រិចអញ្ចឹងក្នុងការសរសេរសមីការនៅក្នុងមេរៀនហ្នឹងយើងអាចសរសេរបាន2តកតឹងនឹងបញ្ហាហ្នឹងអាស៊ីតនីត្រិចមានប្រតិកម្មជាមួយអីអឺសូដ្យូមអ៊ីដ្រុកស៊ីតបាទជាបាសខ្លាំងបានទៅជាអីអឺសូដ្យូមនីត្រាតបូកនឹងទឹកបាទអានេះគឺជាសម័យកាលនៅក្នុងការធ្វើអត្រាកម្មយើងរវាងអាស៊ីតខ្លាំងនិងបាសខ្លាំងឥឡូវឬក៏យើងអាចទៅសេមួយទៀតអញ្ចេះក៏បានដែរឬហាស់3អូបូកបានមកពីអាស៊ីតបូកអូហាស់ដកបានមកពីបាសយើងទទួលបាន2ម៉ូលេគុលទឹកបាទអញ្ចឹងសម័យកាលក៏ណៃទៅសេអាលើក៏បានអាក្រោមក៏បានបាទត្រូវដូចគ្នាខតើលបាយដែលទទួលបានជាសូលូសងអាស៊ីតបាសឬកណឺតអញ្ចឹងយើងមិនទាន់ដឹងថាសូលូសងដែលទទួលបានហ្នឹងជាសូលូសងអាស៊ីតឬក៏សូលូសងបាសហើយលោកគ្រូសុំបញ្ជាក់ទៀតថាសូលូសងដែលទទួលបាននេះគឺយើងមិនសំដៅទៅលើអាសូលូសងដែលកកើតក្រោយពេលប្រតិកម្មនេះទេគឺយើងផ្ដោតទៅលើសូលូសងអាស៊ីតឬក៏សូលូសងបាសដែលនៅសល់ដែលវាមិនចូលរួមនៅក្នុងប្រតិកម្មគីមីអញ្ចឹងបើសិនជាឧទាហរណ៍បាអាស៊ីតនៅសល់លបាយដែលទទួលបានជាលបាយបោះអាស៊ីតបើសិនជាបាសនៅសល់លបាយដែលទទួលបានជាលបាយបោះបាសឥឡូវយើងធ្វើម៉េចដើម្បីដឹងថាសូលូសងដែលទទួលបានហ្នឹងជាសូលូសងអីអញ្ចឹងដំណាក់កាលទី1ក៏អាចធ្វើអ៊ីចេះយើងត្រូវរកចំនួនម៉ូលបោះហាស់3អូបូកដែលបានមកពីអាស៊ីតនិងមួយទៀតយើងរកម៉ូលបោះបាសដែលបានមកពីសូលូសងបាសរកម៉ូលអូហាស់ដកដែលបានមកពីបាស
ឥឡូវដំណាក់កាលទី1ចុះខលបាយដែលទទួលបានឬក៏យើងថាកំណត់លបាយកំណត់លបាយដែលទទួលបានបាទទទួលបានអញ្ចឹងទី1ក៏ណាញ់ត្រូវអីរើកចំនួនម៉ូលហា3អូបូកបាទអញ្ចឹងហា3អូបូកនេះវាបានមកពីអាស៊ីតនីត្រិចនៅពេលដែលវាបំបែកឥឡូវយើងត្រូវរើកម៉ូលរបស់អាស៊ីតមុនសិនគុនព្រោះយើងរើកម៉ូលអាស៊ីតឃើញទើបយើងអាចរើកម៉ូលហា3អូបូកបានណាបាទអញ្ចឹងអានអាអានបោះអាស៊ីតស្មើអីគុនសេអាវេអាកំហាប់បោះអាស៊ីតមៀតបោះអាស៊ីតតែយើងដឹងអីអត់ដឹងសេអាស្មើប្រមាណនេះអាស៊ីតនីត្រិចមានមៀត25មីលីលីត្រនិងកំហាប់3គុណដល់សេគុណដ2អឹមកំហាប់3គុណដល់សេគុណដ2អឹមនិងមៀត25មីលីលីត្របាទ25មីលីលីត្រអញ្ចឹងអានេះជារឿងមួយគាត់តាក់ទងនឹងមៀតគឺយើងត្រូវតែបំបែកទៅជាលីត្រអញ្ចឹងវាបាន25គុណនឹង10ស្វ័យគុណដ3លីត្រយើងអាចទាញយកអិនអាបានទេគាត់ណាអិនអាស្មើនឹងអីកំហាប់3គុណនឹង10ស្វ័យគុណដ2គុណនឹងអី25គុណ10ស្វ័យគុណដ3អញ្ចឹង3គុណនឹង25វាបានប៉ុន្មានគាត់បាន75គុណនឹង10ស្វ័យគុណដ5ម៉ូលអញ្ចឹងយើងរើកម៉ូលបោះអាស៊ីតបានណាបាទឥឡូវយើងរើកម៉ូលអីទៀតគាត់រើកម៉ូលបោះបាសឥឡូវចេះគាត់យើងមិនបាច់តន់រើកម៉ូលបោះបាសទេកុំតន់យើងរើកម៉ូលបោះហាស់3ឲ្យឃើញសិនណាបាទឥឡូវដើម្បីយើងរើកម៉ូលបោះហាស់3អូបោះបានយើងស្គាល់អិនអាណាដើយអីកូនដើយហាស់អិនអូ3ជាម៉ូណូអាស៊ីតខ្លាំងជាម៉ូណូអាស៊ីតខ្លាំងអញ្ចឹងការពីវីដេអូមុនលោកបានបញ្ជាក់អីមិនគាត់បានបញ្ជាក់រួចហើយចំពោះម៉ូណូអាស៊ីតខ្លាំងវាបំបែកនៅក្នុងទឹកសពឲ្យផលទៅជាហាស់3អូបូកទាំងស្រុងអញ្ចឹងបើសិនជាចំនួនម៉ូលបោះអាស៊ីតប៉ុណ្ណាស្មើនឹងចំនួនម៉ូលបោះហាស់3បូកប៉ុណ្ណាអាហ្នឹងគឺជាចំនួនបោះម៉ូលបោះអាស៊ីតនិងម៉ូលបោះបាសតាក់ទើងនឹងម៉ូម៉ូណូអាស៊ីតបាទដើយអិនអាស្មើនឹងចំនួនម៉ូលអីម៉ូលហាស់3អូអូបូកស្មើនឹង75គុណនឹង10ស្មើគុណដ5ម៉ូលអញ្ចឹងយើងរើកម៉ូលបោះបាសមួយទៀតបន្ទាប់មកយើងរើកម៉ូលបោះអូហាដកបាទរើកម៉ូល
អូហាសដកតែយើងត្រូវរើកអីសិនរើកម៉ូលបាសម៉ូលបាសស្មើនឹងសេបេវៃបេតែសេបេយើងស្មើអីគាត់សេបេយើងស្មើម៉ានោះមើលប្រធានមើលប្រធានយើង2គុណដាត់គុណដក3ហ៎កំហាប់បាទ2គុណនឹង10ស្រ័យគុណដក3ដក2ណាអំសេបេសេបេរួចហើយវេបេស្មើនឹង25គុណនឹង10សេគុណដកអំបាច់តនក្បាលនេះប្រធានគេប្រាប់ថាជាមីលីលីត្រអញ្ចឹងយើងអំបាយទៅណា25គុណនឹង10សេគុណដក3លីត្រអញ្ចឹងយើងអាចទាញយកអីបានអានបេស្មើនឹងសេបេ2គុណនឹង10សេគុណដក2គុណនឹង25គុណនឹង10សេគុណដក3យើងឃើញ50គុណ10សេគុណដកដក5ម៉ូលអញ្ចឹងនៅក្នុងវីដេអូមុនក៏លោកបានបញ្ជាក់ដែរថាចំពោះម៉ូណូបាសខ្លាំងវាបំបែកសពនៅក្នុងទឹកឲ្យផលទៅជាអូហាក់ដកទាំងស្រុងបើម៉ូលបោះបាសស្មើប៉ុណ្ណាម៉ូលអូហាក់ដកក៏ស្មើប៉ុណ្ណាដូចគ្នាអញ្ចឹងដាយអីក៏គេបញ្ជាក់យើងបញ្ជាក់បន្តិចមកណាដាយ NaOH ជាម៉ូណូបាសខ្លាំងម៉ូណូបាសខ្លាំងបាទនោះអីកន់អំនៃអូហាសដកស្មើនឹងម៉ូលបោះបាសតែម៉ូលបាសយើងស្មើ50គុណ10សេគុណដក5ម៉ូលអញ្ចឹងយើងអាចធ្វើការប្រៀបធៀបបានរវាងម៉ូលអូហាសដកនិងម៉ូល53អូបូកអញ្ចឹងយើងមើលទៅលើតម្លៃលេខនៃចំនួនម៉ូលយើងទាំងពីរគាត់អានេះគឺជាម៉ូលអីម៉ូល53អូបូកអានេះគឺជាម៉ូលបោះអូហាដកឥឡូវយើងធ្វើការប្រៀបធៀបគាត់ដើយចំនួនម៉ូលអូហាដកយើងមើលម៉ូលពីរណាមួយណាធំជាងម៉ូល53អូបូក75គុណដល់សេគុណដក5ម៉ូលរីឯម៉ូលបាស50គុណដល់សេគុណដក5ម៉ូលអញ្ចឹងម៉ូលបាសតូចជាងម៉ូល53អូបូកអញ្ចឹងបើតូចជាងបានន័យថា53អូបូកវាចូលរួមប្រតិកម្មអត់អស់ទេអញ្ចឹងបើកាលណាវាចូលរួមក្នុងប្រតិកម្មអត់អស់វានៅសល់អញ្ចឹងកាលណាវានៅសល់លបាយដែលទទួលបានជាសូលីចុងអាអាស៊ីតបានទេបាទដូចនេះលបាយដែលទទួលបានលបាយដែលទទួលបានជាអាស៊ីតបាទយើងចប់ខទៅណាអញ្ចឹងលបាយដែលទទួលបានជាសូលីយ៉ុងអាស៊ីតអញ្ចឹងសំណួរហ្នឹងគេសួររើក pH មកតង់ទៀតបាទបើអាស៊ីតដែលទទួលបានតើវាមាន pH ប្រមាណបាទតោះអូនបន្តទៀតអញ្ចឹងយើងដឹងហើយថាអាស៊ីតនៅសល់អញ្ចឹងបើអាស៊ីតនៅសល់យើងត្រូវរកមកកំហាប់អាស៊ីតដែលនៅសល់អញ្ចឹងកំហាប់អាស៊ីតអីគាត់យើងដាក់អញ្ចឹងសិនមកណា
រើកបេហាសលបាយបេហាសលបាយអញ្ចឹងលបាយដែលទទួលបានជាសូដ្យូមអាស៊ីតយើងត្រូវរើកំហាបោះហាស3អូបូកឬក៏បោះអាស៊ីតស្មើនឹងអីគាត់ស្មើនឹងចំនួនម៉ូលបោះហាស3អូបូកចែកនឹងមៀតលបាយតែយើងដឹងមិនអត់មៀតលបាយវាកើតចេញពីមៀត A បូកមៀត B មៀត A បូកមៀត B មៀត A យើង50អឺ25ហ្នឹងណា25គុណ10សគុណដក3អឹមបូកនឹង25គុណ10សគុណដក3អឹមអញ្ចឹងវាស្មើនឹង50គុណ10សគុណដក3លីត្របាទសុំទោសអាកន្លែងនេះយើងសុទ្ធតែលីត្រទាំងអស់ក៏ណាមិនអមទេបាទលោកច្រឡំមិញហ្នឹងហើយអញ្ចឹងចំនួនម៉ូលហាស3អូបូកអញ្ចឹងពេលនេះម៉ូលហាស3អូបូកដែលយើងយកមកប្រើហ្នឹងគឺជាម៉ូលនៅសល់អញ្ចឹងបើកាលណាម៉ូលនៅសល់គឺយើងយកម៉ូលដើមដកម៉ូលចូលរួមប្រតិកម្មបោះអាស៊ីតតែយើងដឹងថាម៉ូលដែលចូលរួមប្រតិកម្មបោះអាស៊ីតវាស្មើទៅនឹងម៉ូលបាសរបស់បាសដែលចូលរួមក្នុងប្រតិកម្មគីមីអញ្ចឹងស្មើនឹងម៉ានុនស្មើនឹង75គុណនឹង10សគុណដកអឺ5ដកនឹង50គុណនឹង10សគុណដក5វាស្មើនឹងម៉ានុន25គុណនឹង10សគុណដក5ម៉ូលបាទអានេះក៏ម៉ូលអានេះម៉ូលដែរអញ្ចឹងនាំឲ្យយើងបានអីហ្នឹងកំហាផាស3អូបូកស្មើនឹងចំនួនម៉ូល25គុណនឹង10សេគុណដក5ចែកនឹង50គុណនឹង10សេគុណដក3អញ្ចឹងអានេះ25យើងចែកទៅ50មកបានម៉ានហ្នឹងបាន0.5ណាបាទ0.5អានេះស្វាយគុណទៅបានគុណនឹង10សេគុណដក2អឹមអញ្ចឹងយើងអាចដើបេហាសបានណាណាបេហាសស្មើអីគាត់ស្មើដកឡូគូ10នៃកំហាប់អ៊ីយ៉ងអ៊ីរញោមកំហាប់អ៊ីយ៉ងអ៊ីរញោមយើងរកឃើញហើយដកឡូនៃ 0.5 គុណនឹង10ស្វាយគុណដកបានដក2បាត់វងកញ្ចក់មកវិញអញ្ចឹងអានេះយើងអាចបានបាទបានឡូនៃ5បូកឡូនៃ10សេគុណដកអានេះយើងដាក់10សេគុណដក3យើងបំលែងដក3បាទបាត់វងកញ្ចក់មកវិញឡូ5ស្មើម៉ានហ្នឹងឡូ5គឺស្មើនឹង 0.7 អានេះ10សេគុណដក3យើងតម្លាក់មកបានដក3អញ្ចឹងយើងគុណសញ្ញាដកបញ្ចូលបាន 2.7 អញ្ចឹងយើងអាចដើបេហាសបានក្រោយពេលប្រតិកម្មចប់អញ្ចឹងនាំយើងបានឬក៏ដូចនេះក៏បានដែរណាដូចនេះបេហាសស្មើម៉ានហ្នឹង 2.7 អញ្ចឹងលបាយដែលទទួលបាននេះគឺមានបេហាស 2.7
ជាលបាយនៃអាស៊ីតដាលដែលទទួលបានអញ្ចឹងសំណួរមួយទៀតគេសួរថាតើដើម3ដល់ចំណុចសមមូលអាស៊ីតបាសបាទអូសំទុកអូនអានេះយើងដកទៅឃើញថា 2.3 មិនមែន 2.7 ទេគាត់បាទអរគុណ2.3 បាទ 2.3 អញ្ចឹងយើងមើលទៅលើសំណួរមួយទៀតគេសួរថាតើដើម3ដល់ចំណុចសមមូលអាស៊ីតបាសយើងត្រូវថែមអាស៊ីតឬក៏យើងថែមបាសឥឡូវយើងមើលទៅលើការដោះស្រាយយើងយើងដោះស្រាយមិញថាអាស៊ីតនៅសល់អញ្ចឹងបើអាស៊ីតនៅសល់យើងបន្ថែមអាស៊ីតទៀតអត់ដើម្បីដល់ចំណុចសមមូលអាស៊ីតបាសព្រោះចំណុចសមមូលអាស៊ីតបាសគឺជាចំណុចដែលចំនួនម៉ូលអាស៊ីតស្មើនឹងចំនួនម៉ូលបាសអញ្ចឹងបើយើងថែមអាស៊ីតទៀតអាស៊ីតហ្នឹងវាកាន់តែកើនឡើងអញ្ចឹងអ្វីដែលយើងត្រូវថែមគឺយើងថែមទៅលើមៀតបាសអញ្ចឹងពេលដែលអូនថែមមៀតបាសទៅថែមតិចដងរហូតដល់ចំណុចសមមូលរវាងអាស៊ីតបាសកើតឡើងហើយបាទឥឡូវសំណួរខអូសំទោសខបាទអញ្ចឹងហើយកណ្ដាលបាទខដើម3យើងទទួលបានបាទយើងទទួលបានសមមូលអាស៊ីតបាសបាទអាស៊ីតបាសគឺយើងត្រូវថែមបាទត្រូវថែមបាសបាទអញ្ចឹងគេសួរបើយើងត្រូវថែមបាសហ្នឹងយើងថែមប្រមាណមីលីលីត្រទៀតទើបដល់ចំណុចសមមូលអាស៊ីតបាសឥឡូវមៀតបាសដែលត្រូវថែមតាមណាគុនមៀតបាសថែមស្មើនឹងមៀតបាសនៅចំណុចសមមូលដកឲ្យមៀតបាសដើមដែលយើងប្រើចប់មុនឥឡូវយើងស្គាល់អីហើយយើងស្គាល់ VB យើងស្មើ25មីលីលីត្រត្រង់ចំណុចនេះដែរគាត់ឯងបំបែកក៏បានមិនបំបែកក៏បានព្រោះសមមូលអាស៊ីតបាសយើងទាញរកមៀតយើងមិនចាំបាច់បំបែកទៅលើមៀតទេអញ្ចឹងវាចេញមកមីលីលីត្រអញ្ចឹងមីលីលីត្រដកមីលីលីត្រវាអាចដកស៊ីបានដែរណាបាទតាមចំណុចសមមូលអាស៊ីតបាសចំណុចសមមូលអាស៊ីតបាសបាទអាស៊ីតបាសឥឡូវយើងមើលទៅលើប្រតិកម្មអត្រាកម្មយើងគន់អត្រាកម្មយើងនេះគឺជាអត្រាកម្មរវាងម៉ូណូអាស៊ីតខ្លាំងជាមួយម៉ូណូបាសខ្លាំងអញ្ចឹងបើកាលណាអត្រាកម្មរវាងម៉ូណូបាសខ្លាំងជាមួយម៉ូណូអាស៊ីតខ្លាំងគឺចំណុចសមមូលវាគឺ NA ស្មើនឹង NB តែ NA ស្មើអីគាត់តែ NA ស្មើនឹង CA
វេអេរីឯអិនប៊ីស្មើនឹងសេប៊ីវេប៊ីតែវេប៊ីនេះគឺជាវេនៅចំណុចសាក់មមូលអញ្ចឹងបើនៅចំណុចសាក់មមូលគឺយើងតាំងដល់វេបេអឺអញ្ចឹងយើងអាចជួសចូលយើងទាញមកណានាំឲ្យយើងបានសេអាវេអាស្មើនឹងសេបេវេបេអឺអញ្ចឹងយើងទាញរកអីយើងទាញរកអីគឺយើងទាញរកវេបេអឺវេបេអឺគឺជាវេបេអឺនៅចំណុចសាក់សាក់មមូលបាទនាំឲ្យវេសេបេអឺវេបេអឺស្មើនឹងអីស្មើសេអាវេអាចែកនឹងសេបេអញ្ចឹងសេអាយើងស្មើនឹង3គុណនឹង10ស្វ័យគុណដក2អមវេអាស្មើនឹង25មីលីលីត្រដូចលោកបញ្ជាក់អញ្ចឹងថាមានមីលីលីត្រនេះយើងមិនចាំបាច់បបាយទេសេបេស្មើនឹង2គុណនឹង10ស្វ័យគុណដក2អមយើងជួសចូលបានមកចឹងវេបេអឺស្មើនឹងសេអា3គុណ10សេគុណដក2គុណនឹង25គុណនឹង10សេគុណដកអត់ចាំបាច់ទេគុណបាច់ទេបាទចែកនឹង2គុណនឹង10សេគុណដកអឺដក2អញ្ចឹងស្មើបាននោះអានេះយើងអាចសម្រួលចោលបានអញ្ចឹងកូនឯងយក3គុណនឹង25ចែកនឹង2អាលើវាបាន75 75ចែកនឹង2សាមានោះ37.5មីលីលីត្រអញ្ចឹងវេបេអឺនៅចំណុចសាក់មមូលស្មើនឹង 37.5 មីលីលីត្រវេបេដែលយើងប្រើមុនហ្នឹងគឺ25មីលីលីត្រអញ្ចឹងយើងអាចទាញយកឲ្យគាត់បាទវេបេថែមឬក៏ខាងនោះលោកគាត់ដាក់ថែមណាវេបេថែមស្មើនឹង 37.5 ដក25ស្មើបាននឹងបាទយើងយក 37.5 ដក25បាទបាន 12.5 មីលីលីត្រអញ្ចឹងយើងបានន័យថាម៉េចបានន័យថាដើម្បីដល់ចំណុចសាក់មមូលអាស៊ីតម៉ាស់នៃប្រតិកម្មខាងលើគឺយើងត្រូវថែមមាត្រម៉ាស់ចំនួន 12.5 មីលីលីត្រទៀតទើបប្រតិកម្មឈានដល់ចំណុចសាក់សាក់មមូលបាទដូចនេះដូចនេះវេបេដែលយើងត្រូវថែមគឺយើងថែមចំនួន 12.5 មីលីលីត្រទៀតទើបដល់ចំណុចសាក់សាក់មមូលបាទបាទអញ្ចឹងលំហាត់យើងចប់ហើយណាកូនណាគឺប្រហែលហ្នឹងហើយបើសិនជាបងប្អូនមិនទាន់ច្បាស់ឬក៏នៅឆ្ងល់មេរៀនណាមួយបងប្អូនអាចខមមិនពីខាងក្រោមហើយសំណូមពរជាមេរៀនថាខ្ញុំអត់តន់ច្បាស់មេរៀននេះទេឲ្យលោកជួយបកស្រាយលំហាត់នេះបាទអរគុណច្រើនគុណបាទអរគុណ